ែយើងជួបគ្នានៅក្នុងម៉ោងកណ្ដាលវិជាបន្តទៀតហើយហើយកូនក៏បានធ្វើនៅប្រមាណវិធីទាំងបោកទាំងដកច្រើនជាមួយអ្នកគ្រូហើយតើច្បាស់ឬនៅក្នុងការដែលធ្វើប្រមាណវិធីបោកនិងដកនៅចំនួនទាំងអស់នោះអ្នកគ្រូសង្ឃឹមថាតាមរយៈការអនុវត្តលំហាត់ជារៀងរាល់ថ្ងៃកូនអាចបោកដកចំនួនបានត្រឹមត្រូវហើយនឹងឆាប់រហ័សដែរណាដើម្បីផ្ដល់ភាពងាយស្រួលដល់កូនអស់គ្នាក្នុងការដែលដកចំនួនក៏ដូចជាបោកចំនួនពីព្រោះទាំងអស់នោះគឺយើងត្រូវការប្រើប្រាស់វាជាប្រចាំថ្ងៃដូចជាពេលខ្លះអញ្ចឹងទៅកូនចាយលុយដែលប៉ាម៉ាក់បានឲ្យកូនអញ្ចឹងកូនត្រូវដឹងថាតើកូនអស់ចំនួនប្រមាណហើយគេអាប់លុយឲ្យកូនចំនួនប្រមាណវិញមែនទេចាអញ្ចឹងយើងត្រូវការបោកដកចំនួនឲ្យបានច្បាស់លាស់ណាចាដូច្នេះថ្ងៃនេះចាកូននឹងបន្តជាមួយអ្នកគ្រូជាដំបូងគឺអ្នកគ្រូនៅកំណែចាលំហាត់កិច្ចការផ្ទះកាលពីម្សិលមិញជូនកូនអស់គ្នាសិនចាកូនបានធ្វើហើយហើយដូច្នេះថ្ងៃនេះគ្រាន់តែផ្ទៀងផ្ទាត់ជាមួយនឹងអ្នកគ្រូចម្លើយដែលត្រូវធីកបានហើយចម្លើយដែលខុសលោកចាញ់ឲ្យកាយឡើងវិញណាដូច្នេះកិច្ចការផ្ទះរបស់យើងនៅទីនេះចាអ្នកគ្រូបោកលឿនលឿនសម្រាប់កូនអស់គ្នាដើម្បីកុំឲ្យខាតពេលយូរណាចាដូច្នេះចា4បោកឲ្យ7គឺស្មើនឹងចំនួន1111បូកនឹង3គឺស្មើនឹងចំនួន14ដូច្នេះនៅក្នុងប្រអប់គឺយើងត្រូវសរសេរលេខ14 2បូក9ចា2បូក9ស្មើនឹង11 11បូកឲ្យ4ស្មើនឹងចំនួន10 15យើងសរសេរលេខ15ចូលចានៅទីនេះគឺខ្ទង់មានខ្ទង់រាយហើយខ្ទង់10 12បូកនឹង5អញ្ចឹងយើង2បូក5ស្មើ71ខ្ទង់10អត់មានអីបូកទេយើងគ្រាន់តែសរសេរមានមកដដាដូច្នេះ12បូក5ស្មើនឹង17យក17បូកឲ្យ1 17បូក1ស្មើមិនចាងាយមែនតើគឺស្មើនឹងចំនួន15 3ចានៅទីនេះ8បូកឲ្យ3ស្មើនឹងម៉ានតើចាដដោស្មើប្រមាណ8បូក3គឺស្មើនឹងចំនួន11យក11បូកឲ្យ5ស្មើមិនមិនជិញចា11បូក5ស្មើមិនទេស្មើ15 16ចា7បូក2 7បូក2ស្មើមិនស្មើណី7បូក2គឺស្មើនឹងចំនួន9យក9បូកនឹង6 9បូក6ស្មើមិនទៅចាស្មើនឹងចំនួន10 15ចាដូច្នេះកូនសរសេរលេខ15ចូលបន្តទៀត3បូក7 3បូក7ស្មើនឹងចំនួន10 10បូក4 10បូក4គឺស្មើនឹងចំនួន10 14ចាបន្តទៅម្ខាងទៀតចាសមើលដូច្នេះកន្លែងនេះគឺ8បូក5 8បូក5ស្មើនឹងចំនួន13 13បូក2 13បូក2គឺស្មើនឹងចំនួន15ចា5បូកឲ្យ3ស្មើប្រមាណទៅលីហួរ5បូក3ស្មើនឹង8 8បូក3ស្មើមិនមែនឡង8បូក3ចាគឺស្មើនឹងចំនួន11 11គឺយើងសរសេរលេខ1 2 2ដង9បូក5 9បូក5ស្មើមិនមែនទៅគីហួរចាស្មើប្រមាណគឺស្មើនឹងចំនួនចា10 14ចា14យកឲ្យបូកនឹង6ទៀតចា14បូក6ចា4បូក6ស្មើ10ហើយនៅកន្លែងនេះយើងទម្លាក់ចុះក្រោមមួយទៀតមកគឺស្មើនឹងចំនួន20ចាគឺស្មើ20 2បូក3ស្មើប្រមាណចា2បូក3ស្មើប្រមាណទៅចាគឺស្មើនឹងចំនួន5 5បូក2 5បូក2គឺស្មើនឹងចំនួន7ចា7 8បូក4 8បូក4ស្មើនឹងចំនួន12 12បូក2 12បូក2បើសិនជាយើងបូក2បូក2 4ហើយ1ទម្លាក់ចុះក្រោមមានន័យថាកន្លែងនេះគឺស្មើនឹងចំនួន14ចា14 15បូក1ចា15ថែម1ស្មើនឹង16 16បូក216ថែម2 6បូក2 8 1មានឯបូកអត់អត់ទេតម្លាក់មកចាដូច្នេះស្មើនឹងចំនួន
18ចា៎ដូច្នេះចម្លើយរបស់យើងគឺ14 15 16 15 14 15 11 20 17 កូនតែមានចម្លើយដែរបែបនេះគឺបានចំនួន10ពិន្ទុចាយក10ពិន្ទុពីអ្នកគ្រូទៅណាចាអរគុណដូច្នេះយើងបន្តជាមួយនឹងសំណួរ quiz បន្តទៀតនៅក្នុងសំណួរ quiz នេះគឺយើងរាប់ចាផ្លែឈើតាមពណ៌របស់វាជួយតបងគឺយើងរាប់ពណ៌អីគេចាពណ៌ទឹកក្រូចសិនចានៅទីនេះចាដូច្នេះកូនអរគ្នាចាសូមរាប់ជាមួយអ្នកគ្រូឲ្យការឈោចា1 2 3 4 5 67 8គឺមានចំនួន8តិចរាប់នៅកន្លែងនេះមួយទៀតអត់ត្រូវទេណាចានេះគឺជាតំណាងរបស់វាទេដូច្នេះនៅទីនេះគឺស្មើនឹងចំនួន8យើងរាប់ពណ៌ចាពណ៌បៃតងចា1 2 3 4 5 6ចាគឺមានចំនួន6យើងសរសេរលេខ6មកចុងក្រោយគឺពណ៌ក្រហមតើមានចំនួនប្រមាណ1 2 3 4 5 6 7 8 9អស់នៅចាអស់ហើយយើងឈោតអស់ហើយដូច្នេះពណ៌ក្រហមគឺមានចំនួន9ច្រើនជាងគេ8 6 9បន្ទាប់មកយើងយកបុកចូលគ្នាមកដូច្នេះយើងយក8បូក6 8បូក6ស្មើមែនចាជួយគិតអ្នកគ្រូតិចមក8បូក6ស្មើនឹងចំនួនចា14យើងយក14ហ្នឹងបូកនឹង9ទៀតចាបូកនឹង9ទៀតមកស្មើប្រមាណទៅ4បូក9ស្មើមែន4បូក9គឺស្មើនឹងចំនួន13យើងសរសេរលេខ3ហើយយើងយក10ហ្នឹងមកបូកជាមួយនឹងខ្ទង់10ជាមួយគ្នាអញ្ចឹង10បូក10ស្មើនឹងចំនួន20ដូច្នេះស្មើ20យើងទៅសេះតែលេខ2ទេចាពីព្រោះយើងមានខ្ទង់រាយរួចហើយណាដូច្នេះស្មើនឹង20 23ចំនួនទាំងអស់សរុបគឺចំនួនប៉ុន្មានផ្លែឈើទាំងអស់គឺមានចំនួន23ផ្លែកូនដែលមានចម្លើយ23គឺត្រឹមត្រូវចាអរគុណចាជាបន្តទៀតនេះគឺយើងនឹងធ្វើប្រមាណវិធីដកជាមួយគ្នាណាកូនអរគ្នាចាគឺប្រមាណវិធីដកចានៅក្នុងមេរៀនទី7កូនអានចំណងជើងជាមួយអ្នកគ្រូសិនតោះគណិតវិជារំលឹកមេរៀនទី7វិធីបូកនិងចាសំទោសវិធីបូកវិធីដកចំនួនដែលមានលេខ1ខ្ទង់ចាអញ្ចឹងវិធីបូកវិធីដកចំនួនដែលមានលេខ1 1ខ្ទង់ក្នុងថ្ងៃនេះគឺចំណុចដែលត្រូវរំលឹកជាមួយគ្នាគឺវិធីដកបន្តទៀតណាចាវិធីដកវិធីដកគឺការដកចំនួនចេញណាហើយអ្វីដែលនៅសល់នោះគឺជាចំនួនដែលត្រឹមត្រូវដូច្នេះនៅទីនេះចារង្វង់មូលរបស់យើងគឺមានចាពណ៌ក្រហមនេះគឺមាន5គេឲ្យដក3ចេញតើសល់ប៉ុន្មានទៅកូនចាជួយដកអ្នកកូនតិចមកកុំឲ្យអ្នកគ្រូដកតាម្នាក់ឯងចាដូច្នេះចា5 1 2 3 4 5 5ដកប្រមាណចេញដក3ចេញអញ្ចឹងកូនអាចឆោតបាន1 2 3កូនឆោត3ចេញទៅមានន័យថានេះគឺជាចំនួនដែលយើងត្រូវយកចេញចឹងនៅសល់ចំនួនប៉ុន្មានចាគឺនៅសល់ចំនួន2ចានៅសល់ចំនួន2គឺយើងត្រូវតែសេះលេខ2ចាប៉ុណ្ណឹងចាមួយទៀតពណ៌លឿងទាំងអស់មានប៉ុន្មានរាប់1 2 3 4 5 6 5 7ចា7ដកប៉ុន្មានចេញដក6ចេញអញ្ចឹងកូនរាប់6ចេញមក1 2 3 4 5 6ចារាប់6ចេញនៅសល់ប្រហែលទៅចំនួនដែលនៅសល់នោះគឺជាចំឡោយហើយគឺនៅសល់ចំនួនតែ1000ប៉ុណ្ណោះដូច្នេះកាលនេះគឺយើងសរសេរលេខ1អញ្ចឹងលេខបែបនេះអ្នកគ្រូគាត់ថាកូនខ្លះកូនធ្វើលឿនមែនទែនតែកូនខ្លះទៀតប្រហែលជាអត់តន់ដូច្នេះប្រហែលជាធ្វើយឺតជាងនេះតែអត់អីទេឲ្យតែបានធ្វើណាលឿនក៏ដោយយឺតក៏ដោយឲ្យតែមានចំឡោយត្រឹមត្រូវគឺល្អហើយចាដូច្នេះកូនអរគ្នាហើយឥឡូវនេះយើងនឹងបន្តទៅដំណាក់បន្តទៀតចាំហាប់បន្តទៀតក៏យើងមានរូបសម្រាប់ឲ្យដកចំនួនដែរដើម្បីផ្ដល់ភាពងាយស្រួលដល់កូនអស់គ្នាចានៅទីនេះចាយើងមករាប់ទាំងអស់គ្នាតើវាមានចំនួនប៉ុន្មាន1 2 3 4ចា4ដកប្រមាណចេញដក2ចេញដូច្នេះកូនត្រូវរាប់2ចេញចា2ចេញនៅសល់ប៉ុន្មាននៅសល់ចំនួន2យើងសរសេរលេខ2ពណ៌បៃតងទាំងអស់ក៏មានចំនួន1 2 3 4 5 6ដកប្រមាណចេញដកតែ1ចេញទេដក1ចេញនៅសល់ប៉ុន្មាន1 2 3 4 5គឺនៅសល់ចំនួន5ដូច្នេះនៅកន្លែងនេះកូនអាចសរសេរលេខ5បានណា
យើងចូលមកដល់ពកហ៊ីវចាពកហ៊ីវតាមានចំនួនប្រមាណ9ដកប្រមាណចេញដកឲ្យ5ចេញដកឲ្យ5ចេញនៅសល់ប៉ុន្មានឥឡូវយើងរាប់5ចេញមក1 2 3 4 5ចារាប់5ចេញនៅសល់ប៉ុន្មាន1 2 3 4គឺនៅសល់ចំនួន4ដូច្នេះនៅកន្លែងនេះយើងត្រូវសរសេរលេខ4ចូលចាសូមហាត់នេះងាយមែនទែនដោយសារតែវាមានតែមួយខ្ទង់ទេឥឡូវយើងទៅមើលបន្តទៀតចាស3ខ្ទង់នេះក៏នឹងអនុវត្តជាមួយអ្នកគ្រូហើយ3ខ្ទង់បន្តទៀតធ្វើនៅលើក្តារឈ្ងួនផងដែរចាដូច្នេះកូនអងគ្នាឥឡូវនេះយើងដោយសារតែវាមាន2ខ្ទង់2ខ្ទង់ដូចគ្នាចាកូនអងគ្នាដូច្នេះយើងធ្វើប្រមាណវិធីតាមជុំឈរងាយស្រួលជាងណាចាឥឡូវសូមជួយគិតអ្នកគ្រូ33ដក12ស្មើប្រមាណចា33ដក12ចាយើងសរសេរ33ហើយដកចំនួន12ដូច្នេះខ្ទង់រាយដាក់ដោយខ្ទង់រាយខ្ទង់10ដាក់ដោយខ្ទង់10ហើយកាលណាដែលយើងដកគឺយើងដកពីឆ្វេងមកស្ដាំហើយយើងដកតាមខ្ទង់មានន័យថាជាជួរជាជួរចាដូច្នេះ3ដក2សល់ម៉ាន3ដក2នៅសល់1 3ដក1នៅសល់2ចា3ដក1នៅសល់2ចា3ដក1នៅសល់2អញ្ចឹងបើសិនជាយើងដកតាមខ្ទង់គឺលឿនមែនតើកូនអស់គ្នាចាមិនបាច់រាប់បំពង់បើក33ហើយតបមករាប់ចេញ12មិនបាច់ទេមិនចាំបាច់ទេយើងគ្រាន់តែដកវាតាមខ្ទង់គឺខ្ទង់រាយដកខ្ទង់រាយចាខ្ទង់10ដកខ្ទង់10មកជាការស្រេចណាដូច្នេះនៅទីនេះចម្លើយរបស់យើងគឺស្មើនឹងចំនួន22យើងអាចសរសេរនៅក្នុងប្រអប់បានចំនួនចាសុំទោស21ចាសរសេរមក21ហ្នឹងចាបន្តទៀតចាគឺ17ដក8ដូច្នេះឥឡូវនេះអ្នកគ្រូសុំលុបអានេះសិនចាគឺយើងដកបន្តទៀត17ចា17ដកប៉ុន្មានដកឲ្យ8ចាកូនចាប់ដាក់ដកជាមួយអ្នកគ្រូអញ្ចឹងយើងយក7ដក8 7ដក8បានអត់អត់បានទេដោយសារតែ7តូចជាង8ដូច្នេះយើងខ្ចីចំនួន10ពីខ្ទង់10មកដូច្នេះខ្ទង់10គេខ្ចីហើយគឺវានៅសល់0ហើយកន្លែង7នេះដោយសារខ្ចីពីគេ10អញ្ចឹងវាឡើងទៅជា15 17អញ្ចឹងយើងយក17ដក8 17ដក8នៅសល់ប៉ុន្មានចាគឺនៅសល់ចំនួនចា5 9ចាដូច្នេះនៅកន្លែងនេះយើងនៅសល់ចំនួនតែ9000ប៉ុណ្ណោះចាបន្តទៀតមួយទៀតនេះគឺ28ចា28ដកឲ្យ14ចាអញ្ចឹងយើងមាន2ខ្ទង់ទៀតហើយ28ដកចំនួន14អញ្ចឹងយើងដាក់តាមខ្ទង់ទៀតមកចា8ដក4យើងយក8ដកឲ្យ4ចាសូមជួយប្រាប់ចម្លើយអ្នកគ្រូ8ដក4នៅសល់ប៉ុន្មាន8ដក4គឺនៅសល់ចំនួន4ចានៅសល់ចំនួន4ចា2ដក1នៅសល់ប៉ុន្មាន2ដក1ចាញ់នៅសល់1ដូច្នេះនៅកន្លែងនេះចម្លើយរបស់យើងគឺសល់ចំនួន14ចា14កូនសរសេរលេខ14ចូលចាអរគុណដូច្នេះឥឡូវលើកក្តារឈ្ងួន first ពុកលុបឡើងដើម្បីនឹងដកចំនួនជាមួយនឹងអ្នកគ្រូហើយកូនដកដោយខ្លួនឯងនឹងលើកបង្ហាញអ្នកគ្រូណាដូចរាល់ហើយដូច្នេះសូមសរសេរចា45ដក15ចាសសូមសរសេរ45ដកឲ្យ15តើស្មើចំនួនប៉ុន្មានចាសសូមសរសេរជាចាសជួឈរដើម្បីឲ្យមានភាពងាយស្រួលក្នុងការដកចំនួនចាសសម្រាប់កូនអស់គ្នា45ដក15ស្មើនឹងចំនួនចាសសូមលើកឡើងហើយយើងដកជាមួយគ្នាកំណែជាមួយនឹងអ្នកគ្រូចាស45ដក15ចាសដក15ស្មើនឹងប៉ុន្មានដូច្នេះ5ដក5គឺនៅសល់ចំនួន0 4ដក1នៅសល់ចំនួន3ដូច្នេះចម្លើយរបស់យើងគឺសល់ចំនួន30អញ្ចឹងយើងសរសេរលេខ3ហើយនឹងលេខ0ចាបន្តទៀតកូនសរសេរនៅខ្ទង់ទី2គឺ22ដក12ស្មើប្រមាណ22ដក12តើស្មើប៉ុន្មានចា22ដក12ស្មើប្រមាណចា22ដក12ចាស្មើ22ដក12ស្មើប្រមាណទៅចា22ដក12ចាលើកឡើងឥឡូវនេះមកមើលការកំណែជាមួយអ្នកគ្រូ22
ដ12ចាដ12ស្មើនឹងចា2ដ12នៅសល់ចំនួន0 2ដ1នៅសល់ចំនួន1ដូច្នេះ12ចាសំទោស22ដ12គឺស្មើនឹងចំនួន10ចាយើងសរសេរលេខ10កូនលោកបានឈ្ងួនហើយកូនចាប់ផ្ដើមដកនៅខ្ទង់ចុងក្រោយ39ដក37តើស្មើចំនួនប្រមាណ39ដកឲ្យ37តើស្មើប្រមាណតោះ39ដកឲ្យ37ស្មើប្រមាណទៅតោះ39ដក37ស្មើតោះចាតោះកូនអរគ្នាចាមកកំណែជាមួយអ្នកគ្រូ9ដក7ស្មើនឹងចាស្មើនឹង2ហើយបន្តមកទៀត3ដក3ស្មើមិនទៅ3ដក3គឺស្មើនឹង0នៅពេលដែលយើងសរសេរចម្លើយចូលគឺយើងមិនបាច់ដាក់0 2ទេមិនបាច់ទេគ្រាន់តែសរសេរលេខ2មកជាការសាច់ហើយចាដូច្នេះកន្លែងនេះគឺកូនសរសេរលេខ2ចូលមកប៉ុណ្ណាចាដូច្នេះចម្លើយរបស់យើងគឺ30 10ហើយនឹងលេខ2ចាឥឡូវនេះកូនលុបបដាឈ្ងុនតុកហើយចាយើងទៅមើលនៅកិច្ចការផ្ទះកូនត្រូវអនុវត្តចាធ្វើដោយខ្លួនឯងចាទៅមើលចាចំពោះកិច្ចការផ្ទះចម្លងចំនួនទាំងអស់នេះចាចំនួនទាំងអស់នេះចូលទៅក្នុងសភៅចម្លងតែលេខបានហើយមិនបាច់ចង្គូររូបមកទេចាចម្លងលេខទាំងអស់ចូលទៅក្នុងសភៅហើយចាប់ផ្ដើមដកវាឲ្យបានត្រឹមត្រូវចំពោះសំណួរ quiz ចាអញ្ចឹងក្នុងនេះគឺមានត្រីកែវនេះគឺក្នុងកែវគឺមានត្រីចាដូច្នេះគេដកអស់2តែនៅសល់ប្រមាណអញ្ចឹងកូនរាប់ចំនួនមក3ហើយយកចាញ់អស់2នៅសល់ប្រមាណ4យកចាញ់អស់1នៅសល់ប្រមាណ5យកចាញ់អស់3នៅសល់ប៉ុន្មានចា6យកចាញ់អស់2នៅសល់ប៉ុន្មានអញ្ចឹងសូមឆ្លើយមកកាន់គ្រូដែរចាចាកូនអរគ្នាឥឡូវនេះយើងបានបញ្ចប់ហើយគណិតវិទ្យាកូនអាចអនុវត្តនៅលំហាត់ហើយផ្ចើមកកាន់គ្រូហើយអាចចាញ់លេងសម្រាប់បានចាអរគុណយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតចាជម្រាបលា